បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺយើងមកដល់ស្រះត្រីមួយយ៉ាងធំបាទស្រះត្រីបាទថ្ងៃនេះគឺយើងទៅជួបជាមួយនឹងកំពូលអ្នកបងតណាញ់របស់យើងបាទបងតណាញ់ធ្លាក់ទាំងមនុស្សទៅទៀតបងប្អូនណាបាទ បងមិនបានឥឡូវចុះចាប់តែហ្មងអូដល់កបាទឥឡូវយើងទៅជួបបាទទៅជួបជាមួយកំពូលអ្នកបងតណាញ់បាទគាត់ថាបាច់ខ្វាច់បាទធ្លាក់ទាំងមនុស្សទៅទៀត បងបងបងបានត្រីទេបុកបុកបុកតំណាញ់ខ្លាំងបងមិញហ៎ ថើបជើងស្នាច់ ប៉ុណ្ណាប៉ុណ្ណាបងប៉ុណ្ណាមិញប្រហែលប៉ុន្មាន ធំប្រហែលជាកំប៉ុនដែរណា អូអញ្ចឹងបានឃើញបងឯងលោតចូលទៅទាំងតំណាញ់ទៅមកមិញនេះ អូ អឺ ជ្រៅពេក បាទបាទបាទប្រយ័ត្នប្រយ័ត្នរួចបាត់បងប្រយ័ត្នរួចបាត់ បាទ មើលអើចាអូតើឲ្យបងប្អូនអើយធំណាស់មើលទៅនោះអឺមិនលេងសើចទេ អូធំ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  ធំធំហ៎បាទបាទអូធំហ៎ប៉ិនកដៃហ៎ អូនេះបុកឡើងហើប បុកបុកឡើងលហែកតំណាញ់អូស្រាច់បាត់ហើយបាទគ្មានបានស៊ីទេ អត់បុកមែន បុកបុកខ្លាំងពេកគ្មានបានទីទេមើលទៅ មែនតើ បាទអឺបងប្អូនចាំមើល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 គាត់លើកមកទៅមើលបានអីខ្លះចាំមើលបាទអត់មានជាប់ក្តាមជាប់ខ្យងមកដឹងទេ ធំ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 រូបភូភូ អឺធំហ្នឹងអូលើកមកសារកុលឈើដឹងតទេអ៊ូញបុកឡើងអាយះសណាញ់មិនធម្មតាទេបុកឡើងអាយះសណាញ់បាទ បុកឡើងហើបមនុស្សឲ្យរួចបាត់អូទឹកជ្រៅពេក ទឹកជ្រៅពេកអូបងប្អូនអើយនេះស្រះឡើងប៉ុណ្ណាណីឥឡូវមើលទៅតមកឡើងមកឡើងមកឡើងមក បុកឡើងហើបមនុស្សឲ្យរួចទៀតចុះ អឺ ត្រីគោ ខំស្កាត់ពីណាពីណីមកបងតណាញ់ឥឡូវមានទេមិនរួចផុតពីសាច់គោសាច់មាន់ទេទៅឡើងមក បុកឡើងហើបមនុស្សមិញ អឺ